គ្នាថ្ងៃនេះយើងនឹងមានវីដេអូប្លែកមួយទៀតណាជូនដល់អ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងថ្ងៃនេះយើងនឹងបង្រៀនអ្នកទាំងអស់គ្នាឲ្យចេះដំឡើងកម្មវិធីទូរស័ព្ទនៅលើកុំព្យូទ័រហើយយើងប្រើនៅលើកុំព្យូទ័រតែម្ដងអូខេអញ្ចឹងយើងទៅធ្វើទាំងអស់គ្នាអញ្ចឹងកម្មវិធីហ្នឹងមានឈ្មោះថា NOx អញ្ចឹងដើម្បី download កម្មវិធីហ្នឹងគឺយើងចូលទៅកាន់ browser របស់យើងវាយពាក្យថា google.comចាំទីយើងវាយថា NOx layer enter ហើយយកលើ port ហ្នឹងមើល website វា www.bignox.com ចុចយកមកចាំវាបន្តិចអូខេដល់ហើយហ្នឹងយើងចុចយកពាក្យថា download ដោយសារខ្ញុំ download បានrồiហើយអត់ download ទៀតទេតែប៉ុណ្្នឹងទេអញ្ចឹងយើងទៅមើលការដំឡើងកម្មវិធីហ្នឹងវិញម្ដងអញ្ចឹងដើម្បីដំឡើងកម្មវិធីពេល download ហើយយើងចូលទៅរកក្នុង file ដែលយើងបាន download យកមកដំឡើងអានេះដោយសារខ្ញុំដំឡើងរួចហើយអញ្ចឹងគឺបើកប្រើតែម្ដងយឺតហ្នឹងហើយធ្វើការរងចាំបន្តិចមើលមុខឆ្មានេះសិនណានេះនេះវាដើរពេលវាដើរដល់គ្រប់100វានឹងចេញមកឲ្យយើងមើលអូខេឥឡូវនឹងចាំវាតិចអូខេហ្នឹងវាបានទាំងហ្គេមដាក់អីគ្រប់មុខណាសំខាន់តិចអូខេឡោ99ហ្នឹងវាដើរយឺតដែរណាហ្នឹងហើយដែរមិនចូលបណ្ដាញ Wi-Fi អូខេនេះគឺជាគេហៅថាទូរស័ព្ទណាហ្នឹងហើយចឹងយើងអាចលេងហ្គេមលេងអីលើនឹងបានឲ្យយើងគ្រាន់តែ download ពី Play Store នេះហ៎អូខេទៅប៉ុណ្្នឹងទេសូមអរគុណដល់បងប្អូនដែលបានទស្សនា